ការចំការពូតយបាទចឹងមកមើលដំណាំហើយក៏ដូចជាយកផលិតយកចកមកដាក់ចូលស្រះដើម្បីឲ្យទឹកវាថ្លាហើយក៏មានតាមស្រោចដំណាំអញ្ចឹងទៅដាំកូនបន្លែបន្ថែមបាទហើយនៅខាងនោះមានតបែកមានអាឡឹកអីតិចទៀតបានទៅបេះទៀតបាទអានេះស្រែបាទធ្វើស្រែស្រែរ៉ៃរីប្រភេទស្រូវខ្មៅខ្មៅហ្នឹងបាទតិចទៀតទៅបេះព្រីងទៀតបាទនោះព្រីងតែអានេះព្រីងខ្មែរយើងបាទព្រីងបាយនោះតែផ្អែមបាទអានេះធ្លោកធ្លោកអូច្រើនពេកអត់បានបេះអស់ឥឡូវជ្រុះពេញហ្នឹងបាទអានេះការចងហងដេកចឹងទៅបាទត្រជាក់ស្រួលនៅណាបាទឲ្យដាក់តុកមួយទៅចឹងអង្គុយពេលហត់មកអង្គុយសម្រាកចឹងទៅបាទហើយនៅនេះមានដាក់កាមេរ៉ាឲ្យដែរទៅក្រនមើលមានភ្លៀងអត់មានអីអត់បាទបាទហ្នឹងហើយមានប៉ុណ្ណឹងបាទអរគុណបាទកុំភ្លេចជួយចុច like និងជួយចុច Subscribe ផងបាទខ្ញុំនឹងបន្ថែមព័ត៌មានតកតទៅនឹងស្រូវពេលអាទិត្យទឹកក្រោយទៀតវាបានផលយ៉ាងម៉េចបាទនេះមានសម្លេងសត្វធម្មជាតិតវ៉ៅអីបាទយំពេញហ្នឹងបាទបាទអរគុណបាទជម្រាបលា។